ផុសវីដេអូម៉ាំហើយស្លាប់ភីងដល់តែពេលភ្ញាក់ឡើងក៏អត់បានចូលមើល page បញ្ញាប់តែរឿងធ្វើគ្រឿងធ្វើអីហ្នឹងតែម្ដងហើយក៏បាននិយាយនៅក្នុងវីដេអូឲ្យបងបងក៏ទាយថាម៉ាំក្នុងមួយកន្ធត់ហ្នឹងប្រហែលគីឡូខ្ញុំអត់គិតថាបងបងមើលវីដេអូដល់កន្លែងចំណុចទាយហ្នឹងណាចេះតែឆ្ងល់លោតចូល notification ឃើញ35 40 30 40 20ឃើញច្រើនសារដែរប៉ុន្តែอย่าឆ្ងល់ថាភ្ញៀវកំងអីគេច្រើនច្រើនម៉ែភាសាដៃរវល់ក៏មិនបានទៅចាប់អារម្មណ៍មើលមានដឹងណាថាបងបងក៏ចូលទាយនៅក្នុងវីដេអូម៉ាំហ្នឹងចឹងបងបងអើយចាំពេលខ្ញុំតនេដៃបន្តិចខ្ញុំចូលមើលអ្នកណាដែលគាត់បានទាយត្រូវហើយចាំពេលម៉ាំបានញ៉ាំខ្ញុំដាក់ផ្ញើជូនដោយសារម៉ាំដែលបងបងទាយហ្នឹងអត់មានគីឡូសល់ផងហ្នឹងចាខ្ញុំមិនដឹងថាបងបងទាយណាភ្ញៀវគាត់កំងអស់គីឡូលេងសម្រាប់ម៉ាំវគ្គថ្មីតតែថ្ងៃ7ថ្ងៃ8អីបានអាចញ៉ាំបានដល់ថ្នាក់ភ្ញៀវគាត់ comment ហើយគាត់អស់ពី comment គាត់ចូល chat chat អត់ឃើញតបគាត់ call មកតែម្ដងដោយសារគាត់គៀកថ្ងៃឡើងយន្តហោះគាត់ខ្លាចអត់មានអីវ៉ាន់អញ្ចឹងទៅគាត់ call មកតែម្ដងគាត់ដឹងតែ call ដឹងតែលើកហើយតែនិយាយទៅបងបងអើយខ្ញុំអត់មានពេលតប comment មែនហ្នឹងណាព្រោះដោយសារតែរវល់ធ្វើបងបងដោយសារមួយរយៈនេះគឺភ្ញៀវគាត់កំងបងធំធំណាចា5គីឡូ6គីឡូ7គីឡូអូយបងបងបងធំធំច្រើនណាស់ដល់ពេលអញ្ចឹងខ្ញុំធ្វើឡើងរកពេលឈប់អត់មានណាដោយសារតែយើងត្រូវធ្វើរង្វិលជុំបងបងបុកហើយរៀបចំហើយបន្តលៀងវគ្គថ្មីចិត្តវគ្គថ្មីបើនិយាយពីម៉ាក់យាយវិញគឺថាបុកគ្មានបានសម្រាកទេក្រោកតាំងពីព្រឹកគឺរហូតដល់ថ្ងៃត្រង់រហូតដល់ល្ងាចរហូតដល់យប់វិញតែម្ដងគាត់អត់ហ៊ានចូលសម្រាកទេព្រោះតែហ៊ានតែឈប់សម្រាកគឺអត់តន់ហើយបងបងកុំឃើញម៉ាំដាក់តាំងច្រើនចេះណាចាសិតតែមានម្ចាស់ហើយអត់មានបានសេះសល់អីទេ voice over បដាប្រហែលជាបងបងកំពុងថ្លង់ហើយដោយសារអីគ្រួសារខ្ញុំគាត់កំពុងតែកិនកលីងបើមិនឆ្លៀតកិនទុកទេគឺថាស្អែកហ្នឹងអត់មានអីដាក់ម៉ាំឲ្យគេតែម្ដងហីស្អែកច្រឡំថ្ងៃ7ថ្ងៃ8នេះចឹងណាបងបងព្រោះបើមិនឆ្លៀតធ្វើពេលយប់ណាបើថ្ងៃឡើងទៅឆ្លៀតបុកគ្រឿងផងរៀបចំផងអញ្ចឹងខ្ញុំវាអត់ដៃធ្វើអញ្ចឹងគាត់មកពីធ្វើការយប់ឡើងហ្នឹងឆ្លៀតលេងឆ្លៀតកិនឲ្យចឹងទៅហើយបើនិយាយពីមើលសម្រស់ម៉ាំយើងមិនដែរបងបងតំណងគួរឲ្យឆ្ងាញ់ហ៎អេតំណងណាទេបងបងអើយឆ្ងាញ់ណាស្រួយស្រឹបតែម្ដងនិយាយពីថាលក់លក់តអស់មានស្តុកសម្រាប់អ្នកផ្ទះញ៉ាំម្លីងនឹកឃើញចង់ញ៉ាំត្រីអាំងជាមួយម៉ាំល្ហុងដល់ពេលកលែកមើលម៉ាំអស់លីងមានណាប្រពន្ធប្រមូលលក់គ្មានសល់មានអីសល់មានតែខ្វះភ្ញៀវថែមទៀតផងភ្ញៀវបាញ់លុយរួចរាល់អស់ហើយអត់ទាន់បានដាក់អីវ៉ាន់ឲ្យគាត់ផងដោយសារអត់មានឥឡូវត្រូវរងចាំដល់ថ្ងៃ7ឬថ្ងៃ8ទើបមានម៉ាំឡើងវិញតែម៉ាំដែលមានហ្នឹងក៏អត់ច្រើនដែរបងបងប្រហែលជា30ដល់30គីឡូទេមើលទៅនិយាយពីថាល្ងាចមិញសាក់អូសមើល comment មកប្រើនៅក្នុងវីដេអូម៉ាំដូចជាអត់ទាន់មានអ្នកត្រូវប៉ុន្តែមានអ្នកប្រហែលនិយាយពីថា voice over បណ្ដាក៏នឹកឃើញដល់ត្រីអាំងបណ្ដាបងបងដាក់មួយត្រីអាំងឆ្ងាញ់មែនតើអាប្រភេទត្រីទូអាំងអូយវិជាតិហើយនេះគ្រឿងការីរបស់យើងបងបងមានស្តុកបងបងអាចកំងបាននិយាយទៅចិត្តភ្ជុំហើយទិញទុកនៅផ្ទះត្រូវការស្លស្លតែម្ដងអត់ចាំបាច់ហត់ធ្វើគ្រឿងជាពិសេសសម្រាប់អ៊ំពូមីងចាស់ចាស់គាត់នៅផ្ទះកុំឲ្យគាត់នឿយហត់ចង់ស្លម្ដងម្ដងចឹងទិញជូនគាត់ទៅ។